សម្រាប់ព័ត៌មាននៅក្នុងប្រទេសកម្ពុជាជាចុងក្រោយគឺតាក់ទងទៅនឹងស្នងការនគរបាលខេត្តតាកែវស្នើសុំឲ្យស្នងការនគរបាលខេត្តអានយ៉ាងបង្កើនកិច្ចសហការគ្នាឲ្យកាន់តែខ្លាំងក្លាថែមទៀតដើម្បីទប់ស្កាត់បទល្មើសនិងរក្សាសន្តិសុខសណ្តាប់ធ្នាប់នៅតាមបន្ទាត់ព្រំដែនឆ្លងកាត់និងជំនួបការងារចាប់បង្ការនិងទប់ស្កាត់បទល្មើសដែលកើតមានឡើងនៅតាមបន្ទាត់ព្រំដែនកម្ពុជាវៀតណាមតាកែវអានយ៉ាងចាននៅស្នងការនគរបាលខេត្តតាកែវអាដាមឧត្តមសេនីយ៍តូសុកសំណាងក៏បានស្នើសុំឲ្យលោកប៉ុយប៉ែទីស្នងការនគរបាលខេត្តអានយ៉ាងបន្តកិច្ចសហប្រតិបត្តិការឲ្យកាន់តែខ្លាំងក្លារួមគ្នាទប់ស្កាត់ទៅលើបទល្មើសសេដ្ឋកិច្ចនិងរក្សាសន្តិសុខសណ្តាប់ធ្នាប់ជាពិសេសការជួញដូរគ្រឿងញៀននិងខុសច្បាប់គ្រប់ប្រភេទដូចជាកញ្ឆានៅតាមបន្ទាត់ព្រំដែនរវាងខេត្តទាំងពីរការស្នើសុំនេះគឺបានធ្វើការកើតឡើងនៅពេលដែលប្រតិភូនៃស្នងការដ្ឋាននគរបាលខេត្តតាកែវបានធ្វើដំណើរទស្សនកិច្ចទៅកាន់ខេត្តអានយ៉ាងចានៅក្នុងឱកាសដែលអាដាមឧត្តមសេនីយ៍តូសុកសំណាងអញ្ជើញជួបនៅក្នុងការជួបពោឆ្នាំថ្មីប្របីនៃជាតិវៀតណាមនៅក្នុងស្នងការដ្ឋាននគរបាលខេត្តអានយ៉ាងចាលោកស្នងការនគរបាលខេត្តតាកែវក៏បានបន្តថាបច្ចុប្បន្ននេះបលល្មើសជាច្រើនដែលកើតមានឡើងនៅតាមបន្ទាត់ព្រំដែនគឺសមត្ថកិច្ចយើងរួមជាមួយនឹងសមត្ថកិច្ចខេត្តអានយ៉ាងបានសហការគ្នាចានៅក្នុងការបង្ក្រាបបានជាច្រើនករណីមកហើយដូច្នេះដើម្បីធានាបាននូវរសារឲ្យមានសុវត្ថិភាពនិងសន្តិសុខសណ្តាប់ធ្នាប់រវាងស្រុកនៅជាប់ព្រំដែនខេត្តតាកែវនិងខេត្តអានយ៉ាងគឺយើងត្រូវតែផ្លាស់ប្តូរក៏ដូចជាការផ្តល់នូវព័ត៌មានឲ្យគ្នាទៅវិញទៅមកឲ្យបានរហ័សនិងទាន់ពេលវេលាចំពោះមុខសញ្ញាឆ្លងដែនខុសច្បាប់រួមមានមុខសញ្ញាភេរវកម្មចាំមុខសញ្ញាប្រពន្ធមុខសញ្ញាជួយដូរមនុស្សសេដ្ឋកិច្ចនិងមុខសញ្ញាផ្សេងៗទៀតចាស់ជាកិច្ចឆ្លើយតបលោកចាប៉ុយប៉ែទីចាស់ស្នងការនគរបាលខេត្តអានយ៉ាងក៏បានឯកភាពបន្តរក្សាសាមគ្គីភាពនៅកិច្ចសហប្រតិបត្តិការនេះឲ្យកាន់តែមានចំណងមិត្តភាពឲ្យកាន់តែរឹងមាំបន្ថែមទៀតហើយលោកនឹងខិតខំសហការនៅក្នុងការចាប់បង្ក្រាបទៅលើបលល្មើសសេដ្ឋកិច្ចនិងបលល្មើសផ្សេងៗទៀតនៅតាមបន្ទាត់នៃព្រំដែនខេត្តទាំងពីរខេត្តតាកែវនិងខេត្តអានយ៉ាងឲ្យចូលទៅលើគោលការណ៍ច្បាប់នៃប្រទេសទាំងពីរប្រិមត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីព័ត៌មាននៅក្នុងប្រទេសកម្ពុជាដែលខ្ញុំបាទបានជម្រាបជូនបានមកដល់ទីបញ្ចប់នៅវគ្គក្រោយខ្ញុំបាទនឹងធ្វើការជម្រាបជូនជាបន្តនៅព័ត៌មានអន្តរជាតិ